ាត់យកចិត្តដាក់វីដេអូហើយឡើយបើសញ្ជាតិខ្មែរនោះទេបាទសញ្ជាតិបរទេសក៏បានមកអញ្ជើញចូលនឹងទស្សនានៅពិធីបាទបុណ្យអ៊ំទូអអំបុកនឹងសម្ពះព្រះខែនៅក្នុងខែទី2នេះផងដែរបាទI'm going to go to the next one.
ដែលទស្សនវិជ្ជាអស់បានឃើញហើយនៅខាងមុខកាមេរ៉ារបស់ខ្ញុំបាននេះស្រស់ស្អាតមែនទេបាទឥឡូវនេះគាត់មកលេងកោះពេជ្របាទu ui sụp kia giờ nô đài rồiThank you.
3 4 អត់ឡើយវីដេអូថតអីគេបងវីដេអូអាមើលទៅតាមអស់ជុំអត់ឡាយអត់ឡាយអត់ទេឡាយ3ស្រួលណាស់ខ្ញុំអត់ឡាយគេឡាយចូលក្នុងនឹង3ហើយតែខ្ញុំឡាយទៀតគេអត់មានអ្នកមើលទេបានវិញទីនេះមកបានมาเจอกูเยอะมาก